សូមគោរពនឹងជម្រាបសួរលោកស្រីនាងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO FM ជាទីគោរពលោកអ្នកស្ដាប់នៅក្នុងដំណើរការកម្មវិធីព័ត៌មានរយៈពេល1ម៉ោងនាលងាកថ្ងៃទី17ខែមីនានេះគឺមានវត្តមាននាងខ្ញុំអ៊ុនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយ កម្ពុជាបង្វឹកពូជកណ្ដុលដែលជាហិតរកមានបានជោគជ័យក្នុងដំណាក់កាលទី1ដោយឡែកមេធាវីលោកហ៊ុនសែនសង្ឃឹមឆ្នះក្តីខណៈដែលមេធាវីលោកសំរៀងស៊ីគ្មានសង្ឃឹមកម្ពុជាទទួលស្គាល់ទីផ្សារទេសចរអឺរ៉ុបជាប្រភពដ៏មានសក្តានុពលចំណែកឯចំណងជើងព័ត៌មានអន្តរជាតិវិញតៃវ៉ាន់បង្ហាញរបាយការណ៍យោធារមៃតុបតលនឹងការកើនឡើងយោធាចិនអាមេរិកបញ្ជូននាវាដឹកជញ្ជូនហោះមកដល់កូរ៉េខាងត្បូងចូលរួមសមយុទ្ធព័ត
មេធាវីកាពីក្តីឲ្យរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសង្ឃឹមឈ្នះក្តីលើលោកសំរងស៊ីករណីដែលចោទប្រកាន់ថារាជរដ្ឋាភិបាលបានរៀបចំឃាតកម្មលើលោកកែមលីខណៈដែលមេធាវីកាពីក្តីឲ្យលោកសំរងស៊ីអេណេវិញមិនមានសង្ឃឹមសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍ពីសេងបារាំង សវនាការជំនុំជម្រះពេញមួយព្រឹកចៅក្រុមជំនុំជម្រះសាលាដំបូងរាជធានីភ្នំពេញបានលើកពេលប្រកាសសារក្រុមនៃសំណុំរឿងលោកសំរងស៊ី ចំពោះករណីចោទរីរដ្ឋាភិបាលថាបានរៀបចំឃាតកម្មលើលោកកែមលីនៅថ្ងៃទី30ខែមីនាឆ្នាំ2017ខាងមុខនេះមេធាវីកាពីក្តីឲ្យរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកគីតិចសង្ឃឹមថានឹងឈ្នះក្តីបន្ទាប់ពីខ្លួនបានបង្ហាញផតាងនិងខ្សែអត្តសម្លេងនៅចំពោះមុខចៅក្រុមជំនុំជម្រះសាលាដំបូងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី17ខែមីនានេះជុំវិញការប្តឹងលោកសំរងស៊ី ថាបានបរិហាគេរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកនៅពីក្រោយខ្នងនៃការបាញ់សម្លាប់លោកកែមលីខ្ញុំជឿជាក់ថាឆ្លងកាត់សាវនាការនេះតុលាការនិងសម្រេចប្រន្ទាទោសលោកសំរងស៊ីតាមផ្លូវច្បាប់រីឯមេធាវីកាពីក្តីឲ្យលោកសំរងស៊ីលោកសំសុគងវិញហាក់មិនមានសង្ឃឹមឈ្នះក្តីប៉ុន្មាននោះទេដោយថាប្រហែលជាចៅក្រុមជំនុំជម្រះសាលាដំបូងរាជធានីភ្នំពេញនឹងកាត់ទោសទៅលើកូនក្តីរបស់លោកឲ្យចាញ់ ប៉ុន្តែនៅក្នុងសាវនាការសួរដេញដោលលោកសំសុគងបានអះអាងថាកូនក្តីរបស់លោកមិនបានប្រព្រឹត្តដោយការចោទប្រកាន់នោះទេ ប៉ុន្តែអ្វីដែលជាលទ្ធផលដែលយើងរំពឹងទុកនោះហើយជាមិនបានដូចបំណងដែលយើងគិតថាហើយជាសាលាការអាចនឹងមិនទម្លាក់បាត់ចោលលើកូនក្តីហើយគេអាចនឹងការកាត់ទោសលើកូនក្តីរបស់ខ្ញុំបានគូជំរាបជូនថាកាលពីដើមខែសីហាឆ្នាំ 2016លោកគីតិចមេធាវីកាពីក្តីឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែន បានដាក់ពាក្យប្តឹងលោកសំរងស៊ីចំពោះករណីចោទរាជរដ្ឋាភិបាលថាបានរៀបចំឃាតកម្មលើលោកកែមលីដែលបានផ្ដល់បទសម្ភាសន៍ឲ្យវិទ្យុអស៊ីសេរីនិងបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ក្រៅពីប្តឹងលោកសំរងស៊ីនាពេលនោះលោកមេធាវីគីតិចក៏បានដាក់ពាក្យប្តឹងលោកស្រីថាឡានីសមាជិកប្រសិទ្ធិភាពមកពីគណៈបកសំរងស៊ីចំពោះការចោទប្រកាន់ថាលោកហ៊ុនសែនសម្លាប់លោកកែមលីផងដែរនៅក្នុងបណ្ដឹងនោះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានទីមទាសំណងជំងឺចិត្តលោកសំរងស៊ីនិងលោកស្រីថាឡានីចំនួន 100 រៀលដែរលោកសុនឆៃដែលជាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិសង្ឃឹមថារដ្ឋាភិបាលនឹងមានការសម្រួលក្នុងការដោះលែងមន្ត្រីសិទ្ធិមនុស្សទាំង 4 រូបនិងមន្ត្រីខុសច្បាប់មួយរូបផងឲ្យមានសេរីភាពក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីខាងមុខនេះ ក្តីរំពឹងនេះគឺធ្វើឡើងខណៈដែលលោកសុនឆៃបានចុះទៅសួរសុខទុក្ខមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិដែលកំពុងតែជាប់នៅពន្ធនាគារព្រៃសរនាថ្ងៃទី 17 ខែមីនាព័ត៌មាននេះរាយការណ៍ជូនបន្ថែមដោយសាវិសាលក្នុងដំណើរចុះសួរសុខទុក្ខមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិនៅពន្ធនាគារព្រៃសរនាថ្ងៃទី 17 ខែមីនានេះលោកសុនឆៃតំណាងរាជគណៈបកសង្គ្រោះជាតិបានអំពាវនាវឲ្យរដ្ឋាភិបាលពិចារណាក្នុងការដោះលែងមន្ត្រីសិទ្ធិមនុស្សទាំង 4 រូបនិងមន្ត្រីគយច្បាប់មួយរូបដែលកំពុងជាប់ពន្ធនាគារដោយសារតែបញ្ហានយោបាយ លោកសុនឆៃមានប្រសាសន៍ប្រាប់ដល់អ្នកសារព័ត៌មានថាលោកអំពាវនាវឲ្យមានការជជែកគ្នាជួយសម្រួលឲ្យអ្នកទាំងនោះបានឆាប់ចេញពីពន្ធនាគារ
ហើយរឿងនេះលោកមើលឃើញថាទាំងរដ្ឋាភិបាលនិងរឿងនយោបាយគឺសុទ្ធតែមិនទទួលបានផលចំណេញនោះទេដូច្នេះលោកជឿជាក់ថាក្នុងឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរខាងមុខនេះរដ្ឋាភិបាលនឹងរកវិធីដើម្បីបន្ធូរបន្ថយទោសឬលើកលែងទោសដល់អ្នកទាំងនោះអំពីវិធីផងដែរថាមានការជជែកគ្នាជួយសម្រួលទៅដើម្បីឲ្យយ៉ាងម៉េចឲ្យបានគាត់បានឆាប់ចេញមកហើយខ្ញុំក៏ជម្រាបគាត់តាមត្រង់ដែរថា ពួកគាត់ជាប់ពន្ធនាគារនេះគាត់ថាវាជារឿងអកុសលតែម្ដងវាមិនត្រឹមត្រូវតាមច្បាប់អីទេគឺបញ្ហានយោបាយហើយគាត់ជាប់ក៏យូរពេកហើយដែរទេគួរតែដល់ពេលចេញទៅវិញហើយគួរតែមាននីតិវិធីអីមួយខ្ញុំជឿថាវាមានដោះស្រាយដោយមិនចាំបាច់រងចាំការចរចារបស់គណៈបកប្រមាណដែរការរីករាយរដ្ឋាភិបាលអាចរកឱកាសណាមួយ បន្ទោសឆ្នាំជាតិខាងមុខនេះរោគវិធីដើម្បីនឹងបន្ថយទោសឬក៏លើកលែងទោសឲ្យគាត់ទៅមន្ត្រីសិទ្ធិមនុស្សអាត់ហុកនិងមន្ត្រីកោជបតាំងប្រាំរូបដែលកំពុងតែជាប់ពន្ធនាគារនោះរួមមានលោកនីសុខាលោកយីសុកសានលោកណៃវងដានិងលោកស្រីលឹមមនីរួមទាំងអគ្គលេខាធិការរងកោជបលោកនីចារ្យាអ្នកទាំងប្រាំនាក់ត្រូវបានតុលាការចោទប្រកាន់ពីបទសោកបានសាក់សីនិងសំគំនិតក្នុងអំពើសោកបានសាក់សីក្នុងសំណុំរឿងក្តីសញ្ចាកម្ម របស់នាងខុមច័ន្ទតារាទីហៅស្រីមុំជាមួយនឹងលោកកឹមសុខាបច្ចុប្បន្នជាប្រធានគណៈបកសង្គ្រោះជាតិសូមបញ្ជាក់ផងដែរថាតកតងទៅនឹងបញ្ហានេះក៏លោកមកអ្នកនាំពាក្យរដ្ឋាភិបាលក៏ដូចជាគណៈបកប្រជាជនកម្ពុជាធ្លាប់បានបញ្ជាក់ថាសំណុំរឿងនេះកំពុងស្ថិតក្នុងដៃរបស់តុលាការដូច្នេះគ្មាននរណាម្នាក់មានសិទ្ធិលូកដៃនោះឡើយ កម្ពុជាធ្លាប់បាននាំយកពូជសត្វកណ្ដុលចំនួន21ក្បាលដែលជាហិតរុកមីនមកពីតំបន់អាហ្វ្រិកដើម្បីធ្វើប្រតិបត្តិការបោសសម្អាតមីននៅកម្ពុជាមកដល់ពេលនេះពូជសត្វកណ្ដុលទាំងអស់នោះត្រូវបានដាក់ចិញ្ចឹមនិងបង្វឹកដើម្បីបន្សាំទៅនឹងអាកាសធាតុក្នុងប្រទេសកម្ពុជាអស់មួយរយៈហើយក្នុងនោះគឺមានសត្វកណ្ដុលចំនួន15ក្បាលបង្វឹកបានជោគជ័យក្នុងដំណាក់កាលទី1នេះបើតាមការបញ្ជាក់ពីលោកហេងរតនាដែលជានាយកមជ្ឈមណ្ឌលសកម្
ដែលមានកិច្ចសម្ភាសន៍រវាងគុណសម្បូរនិងលោកហេរតនាដែលជានាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីន លោកអ្នកស្ដាប់ជុំតាមដែលរៀបចំកម្មវិធីបុណ្យសពអ្នកដឹងថាសពរបស់លោកសុកអាននឹងត្រូវបូជានៅថ្ងៃអាទិត្យទី15ខែមីនានៅទីឈាបនដ្ឋានបង្វត់បទុមវតីលោកសុកអានអបនិជនមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពកាលពីម៉ោង 6:30 ព.នាទីល្ងាចថ្ងៃទី15មីនានៅឯរដ្ឋធានីប៉េកាំងប្រទេសចិនរដ្ឋាភិបាលកម្ពុជាបានចំណាយថវិកាចំនួន 3,000,000 រៀលស្មើនឹងប្រមាណ 75,000,000 ដុល្លារដើម្បីរៀបចំពិធីបុណ្យសពថ្នាក់ដឹកនាំកំពូលរូបនេះលោកអ្នកស្ដាប់ញាមកនិយាយអំពីហេដ្ឋារចនាសម្ព័ន្ធវិញម្ដងផ្លូវជាតិលេខ 6A ដែលទទួលសិទ្ធសាងសង់ដោយក្រុមហ៊ុនចិននៅពេលកន្លងទៅត្រូវបានប្រជាប្រិយជនយ៉ាងខ្លាំងជុំវិញការសាងសង់គ្មានគុណភាពជាងណាក្តីអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនលោកវ៉ាសឹមសូរិយាបាននិយាយថាផ្លូវលេខ 6A នេះក្រសួងមិនទាន់បានធ្វើពិធីប្រគល់ទទួលជាផ្ល
ដែលមានការខូចខាតទៀតនោះក្រុមហ៊ុននឹងត្រូវសាងសង់ឡើងវិញសូមអញ្ជើញស្ដាប់ការលើកឡើងរបស់លោកវ៉ាស៊ីមសូរិយាដែលរៀបចំបច្ចេកទេសសម្លេងដោយថុយធីរ៉ាប្រសាសន៍របស់លោកវ៉ាស៊ីមសូរិយាដែលលើកឡើងពាក់ព័ន្ធទៅនឹងផ្លូវជាតិលេខ 6 ថាផ្លូវជាតិលេខ 6 នេះអាចនឹងធ្វើឡើងវិញបើសិនមួយឆ្នាំក្រោយនៅមានការខូចខាត
ចំណែកឯព័ត៌មានសេដ្ឋកិច្ចឯណេះវិញកម្ពុជាបានចាត់ទុកទីផ្សារទេសចរអឺរ៉ុបជាប្រភពទីផ្សារអាទិភាពដ៏មានសក្តានុពលមួយរបស់កម្ពុជាក្នុងពិធីពិព័រណ៍ទេសចរពិភពលោកឆ្នាំ2017នៅឯប្រទេសអាល្លឺម៉ង់កម្ពុជាបានធ្វើបទអន្តរកម្មនិងចែករំលែកបទពិសោធន៍ល្អៗទាក់ទងទៅនឹងការខិតខំប្រឹងប្រែងនិងការលើកទឹកចិត្តរបស់ក្រសួងទេសចរកម្ពុជាដើម្បីទាក់ទាញភ្ញៀវទេសចរនិងវិនិយោគិនមកទស្សនានិងវិនិយោគនៅកម្
ជាក្នុងពិធីពិព័រណ៍ទេសចរពិភពលោកឆ្នាំ 2017នៅរដ្ឋធានីបែកឡាំងសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ពីថ្ងៃទី8ដល់ថ្ងៃទី12មិនិនាដែលជាពិព័រណ៍ទេសចរដ៏ធំបំផុតនៅលើពិភពលោកជាវេទិកាជួបជុំនៃប្រមុខថ្នាក់ដឹកនាំទេសចរអង្គការទេសចរពិភពលោកអ្នកជំនាញទេសចរអ្នកសារព័ត៌មានអន្តរជាតិនិងប្រតិបត្តិការទេសចរសរុបប្រមាណ 11,380 ក្រុមហ៊ុនមកពី 185 ប្រទេស ដែលកម្ពុជាបានផ្សព្វផ្សាយទៅកាន់ពិភពលោកជាពិសេសទីផ្សារអឺរ៉ុបដើម្បីទាក់ទាញភ្ញៀវទេសចរនិងវិនិយោគិនមកទស្សនានិងវិនិយោគនៅកម្ពុជាកាន់តែច្រើនឡើងថែមទៀតប្រទេសកម្ពុជាបានចាត់ទុកទីផ្សារទេសចរអឺរ៉ុបជាប្រភពទីផ្សារអាទិភាពដ៏មានសក្តានុពលមួយរបស់កម្ពុជា នៅឆ្នាំ 2016 ពិភពលោកបានទទួលភ្ញៀវទេសចរ1,235លានអ្នកជាមួយនឹងកំណើន3.9%លើសពីមធ្យមភាគក្នុងរយៈពេល7ឆ្នាំចុងក្រោយបើទោះជាពិភពលោកកំពុងជួបប្រទះនឹងភាពមិនច្បាស់លាស់ការគម្រាមកំហែងពីភេរវកម្មភាពអត់ការងារធ្វើនិងការហាមឃាត់សេរីភាពធ្វើដំណើរក៏ដោយ អគ្គលេខាធិការទេសចរពិភពលោកបានបញ្ជាក់ថាមនុស្សក្នុងពិភពលោករស់នៅក្នុងសក្តារាជនៃការធ្វើដំណើរហើយវិស័យទេសចរបានបើកបេះដូងនិងផ្នត់គំនិតរបស់យើងទាំងអស់គ្នាដោយធ្វើការផ្លាស់ប្តូរពិភពលោកឲ្យមានការយោគយល់គ្នាវឌ្ឍនភាពនិងសន្តិភាពនិងជាវិស័យឈានមុខមួយក្នុងផែនការអភិវឌ្ឍប្រកបដោយនិរន្តរភាពឆ្នាំ 2030របស់អង្គការសហប្រជាជាតិ លោកស៊ូម៉ារ៉ារដ្ឋលេខាធិការក្រសួងទេសចរដែលបានទៅចូលរួមក្នុងពិធីដ៏ធំនេះបានធ្វើបទអន្តរាគមន៍និងចែករំលែកបទពិសោធន៍ល្អៗទាក់ទងនឹងការខិតខំប្រឹងប្រែងនិងលើកទឹកចិត្តរបស់ក្រសួងទេសចរកម្ពុជាដល់វិស័យឯកជនឲ្យគិតគូរដល់ភាពស្អាតនិងបៃតងព្រមទាំងជួនជ័យលាភីដល់ប្រតិបត្តិការទេសចរដែលមានស្នាដៃល្អក្នុងការលើកស្ទួយដល់បរិស្ថាននិងចូលរួមក្នុងសង្គមដោយឡែកក្រុមរដ្ឋមន្ត្រីទេសចរអាស៊ាន ក៏បានរួមគ្នាធ្វើការប្រកាសអំពីយុទ្ធនាការផ្សព្វផ្សាយក្រោមពាក្យស្លោកទស្សនាអាស៊ានខួបទី50និងសហការគ្នារៀបចំការសម្ដែងសិល្បៈរួមគ្នានៅក្នុងពលលាប្រទេសនីមួយៗក្នុងការផ្សព្វផ្សាយពីសក្តានុពលទេសចរនិងវប្បធម៌សម្បូរបែបក្នុងតំបន់អាស៊ាននិងការតភ្ជាប់អាស៊ានជាគោលដៅទេសចរតែមួយ នេះឱកាសនោះដែរកម្ពុជាក៏បានធ្វើការប្រកាសអំពីពិព័រណ៍ទេសចរអន្តរជាតិកម្ពុជាដែលនឹងក្រុងធ្វើឡើងនៅទីក្រុងសៀមរាបអង្គរពីថ្ងៃទី 12ដល់ថ្ងៃទី 14ខែវិច្ឆិកាឆ្នាំ 2017ខាងមុខ បន្តមកតាមដានអំពីព័ត៌មានជាតិមួយទៀតគឺពាក់ព័ន្ធទៅនឹងអាកាសធាតុយោងតាមការព្យាករណ៍អាកាសធាតុចាប់ពីថ្ងៃទី 17ដល់ថ្ងៃទី 23ខែមីនាឆ្នាំ 2017របស់ក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងថាភ្លៀងកក់ខែនៅតែបន្តធ្លាក់ តាមបណ្ដាខេត្តនានាដូចជាខេត្តពោធិ៍សាត់បាត់ដំបងប៉ៃលិនបន្ទាយមានជ័យសៀមរាបកំពង់ធំព្រៃវែងព្រះវិហារឧត្តរមានជ័យកំពង់ចាមត្បូងឃ្មុំក្រចេះមណ្ឌលគិរីនិងខេត្តកោះកុងក្រសួងធនធានទឹកនិងឧតុនិយមកម្ពុជាក៏បានអំពាវនាវដល់ប្រជាពលរដ្ឋឲ្យប្រុងប្រយ័ត្នចំពោះបាតុភូតដែលមានផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលអាចកើតមានឡើងនៅពេលមេឃរកកលភ្លៀង ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ไต้หวันปัดจะจองปลายคลุ้นจนไปจันมันจองทัดกรามการกรุบกรองระบาดจันเตก็ปัตย์จันบานประกาศดักคาดมันเอาไต้หวันปลายคลุ้นเลยจันนักได้ไต้หวันบานพิยมครบมิชุบายปิดแซคือปุงเริงวิสัยยุทธีดำเนินตบตลการกลุ่มเรียมกำแหงปีจันสมมติจินสดับสิกรีริกาปีปัญเพง
ไต้หวันបានបង្ហាញរបាយការណ៍ស្តីពីយុទ្ធសាស្ត្រការពារជាតិថ្មីរបស់ខ្លួនដោយបដិញ្ញានិងពង្រឹងសមត្ថភាពការពារជាតិដើម្បីប្រឆាំងការកើនឡើងនៅវិស័យយោធារបស់ចិនតៃវ៉ាន់បានពិនិត្យលើវិស័យការពារជាតិរាល់4ឆ្នាំម្ដងហើយបានបង្ហាញទៅសភាការពារថ្ងៃទី16មីនានេះជាលើកដំបូងដែលតៃវ៉ាន់បានរាយការណ៍ទៅសភាគិតតាំងពីប្រធានាធិបតីថ្មីលោកស្រីសៃវិនមកពីគណៈបកគាំទ្របជាធិបតេយ្យបានចូលការដំណើរការពិការឧស្សាហភាពឆ្នាំមុ
ចិនបានបង្កើនការចំណាយលើវិស័យការពារជាតិរបស់គេយ៉ាងឆាប់រហ័សចំណាយលើការធ្វើទំនើបកម្មសម្ភារៈយោធាចិនក៏មានសមត្ថភាពដើម្បីបិទផ្លូវតៃវ៉ាន់រួចទៅហើយនឹងចង់ត្រួតត្រាលើកោះមូនីទៀត ទន្ទឹមនឹងការកើនឡើងសមត្ថភាពយោធាចិនរបាយការណ៍ស្ដីពីយុទ្ធសាស្ត្រការពារជាតិតៃវ៉ាន់បានបង្ហាញពីការបំពាក់អាវុធថ្មីៗទំនើបៗដូចជាប្រភេទយន្តហោះចម្បាំងបំបាំងកាយយន្តហោះដែលប្រព័ន្ធរ៉ាដាពិបាកចាប់សញ្ញាបានជាដើមអាជ្ញាធរតៃវ៉ាន់ក៏សន្យាដោះស្រាយបញ្ហាសង្គ្រាមតាមប្រព័ន្ធអ៊ីនធឺណិតផងដែរក្រៅពីនេះនឹងមានកម្មវិធីសម្រាប់អភិវឌ្ឍវិស័យការពារជាតិ មានគោលបំណងជំរុញការផលិតនៅវាមួយទឹកនៅក្នុងស្រុកនិងផលិតឧបករណ៍ផ្សេងៗទៀតជំរុញការគ្រប់គ្រងដោយវិស័យសេដ្ឋកិច្ចតៃវ៉ាន់ជាដើមសូមបញ្ជាក់ថាក្នុងរបាយការណ៍បានកត់សម្គាល់ពីចិននៅតែរក្សាផលប្រយោជន៍ក្នុងការត្រៀមយោធានិងកំពុងគម្រាមកំហែងផ្នែកយោធាដោយប្រើយន្តហោះចម្បាំងនិងនាវាចម្បាំងដូច្នេះរដ្ឋាភិបាលរបស់លោកស្រីសៃអ៊ីវិនមិននឹងពិនិត្យមើលឡើងវិញឲ្យបានឆាប់បំផុតដែរនៅយុទ្ធសាស្ត្រការពារជា
លោកធីលីសុនក្រុងនឹងជួបនាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងលោកវ៉ាងឈូអានដែលបច្ចុប្បន្នជាប្រធាននាយដ្ឋបតីស្រុកពេលដែលលោកស្រីប៉ាកុនហេត្រូវទម្លាក់ចេញពីតំណែងក្នុងកិច្ចជំនួបថ្នាក់ដឹកនាំទាំងពីរនិងពិភាក្សាពីបញ្ហានុយក្លេអ៊ែរនៅលើឧបទ្វីបកូរ៉េហើយបន្ទាប់ពីកិច្ចប្រជុំនឹងមានធ្វើសន្និសីទសារព័ត៌មានរួមគ្នាផងដែរសូមបញ្ជាក់ថាលោករិទ្ធីលីសុននឹងចាក់ចេញពីកូរ៉េខាងត្បូងឆ្ពោ
ហើយក៏បានធ្វើដំណើរមកដល់កូរ៉េខាងត្បូងដើម្បីចូលរួមសមយុទ្ធប្រចាំឆ្នាំនេះជាការបង្ហាញពីការប្រាជ្ញាចិត្តដើម្បីការពារកូរ៉េខាងត្បូងពេញភេញរាយការណ៍ព័ត៌មាននេះ នាវាដឹកយន្តហោះចម្បាំងរបស់អាមេរិកបានធ្វើដំណើរមកដល់ប្រទេសកូរ៉េខាងត្បូងហើយដើម្បីចូលរួមសមយុទ្ធប្រចាំឆ្នាំរវាងអាមេរិកកូរ៉េខាងត្បូងនាវា USS Carl Vinson មានមូលដ្ឋាននៅសាន់ឌីអេហ្គោបានធ្វើដំណើរមកដល់មូលដ្ឋានតបជើងទឹករបស់កូរ៉េខាងត្បូងក្នុងទីក្រុងប៊ូសានកាលពីថ្ងៃទី15មីនាចន្លោះពេលដែលមានភាពតានតឹងកើតឡើងជាមួយកូរ៉េខាងជើង មានយន្តហោះជាច្រើនគ្រឿងនៅក្នុងនោះមានយន្តហោះចម្បាំងប្រភេទF-18និងឧទ្ធម្ភាគចក្រជាច្រើនគ្រឿងទៀតនៅលើនាវានោះនេះបើតាមការបញ្ជាក់ពីមេបញ្ជាការកងទ័ពអាមេរិកប្រចាំនៅកូរ៉េខាងត្បូងប្រាប់អ្នកសារព័ត៌មានលោកថាការដាក់ពង្រាយនាវាដឹកយន្តហោះចម្បាំងនេះក្នុងគោលបំណងបង្ហាញពីការតាំងចិត្តប្រទេសទាំងពីរការពារប្រទេសកូរ៉េខាងត្បូងពីការឈ្លានពានដោយគ្មានមូលហេតុ សូមបញ្ជាក់ថាសមយុទ្ធរយៈពេល2ខែបានចាប់ផ្ដើមនៅកូរ៉េខាងត្បូងកាលពីថ្ងៃទី1មីនាដោយធ្វើឡើងក្នុងគោលបំណងដោះស្រាយជាមួយនឹងការគំរាមកំហែងផ្នែកអាវុធនុយក្លេអ៊ែរនិងមីស៊ីលរបស់កូរ៉េខាងជើងសមយុទ្ធនេះទទួលបានការឆ្លើយតបយ៉ាងចាប់ដៃពីកូរ៉េខាងជើងកូរ៉េខាងជើងកាលពីសប្ដាហ៍មុនបានបាញ់មីស៊ីល4គ្រាប់មាន3គ្រាប់ធ្លាក់ក្នុងតំបន់សេដ្ឋកិច្ចជប៉ុនយោធាអាមេរិកនិងកូរ៉េខាងត្បូងក
ក៏គួរដែរខាងជើងមិនស្ដាប់ផងនឹងផ្គើជាញឹកញាប់ទោះរងទនកម្មធន់ធ្ងរពីក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ ហើយនឹងកញ្ញាលោកអ្នកកំពុងតែស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុ VAYO ហើយមុននឹងជម្រាបជូននេតិផ្សាយបន្តនៅក្នុងកម្មវិធីព័ត៌មាន 1 ម៉ោងនេះខ្ញុំសូមជម្រាបជូនប្រិមិត្តស្ដាប់វិទ្យុ VAYO FM ថានៅចាប់ពីម៉ោង 7ដល់ម៉ោង 8យប់ថ្ងៃទី 17 ខែមីនានេះពលគឺបន្ទាប់ពីកម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងវិទ្យុ VAYO បញ្ចប់លោកនឹងបានជម្រាបនៅកម្មវិធីវេទិកាសង្គមនឹង
Pênh, មរយពីចុច5ផ្សាយបន្តទៅកាន់ខេត្តព្រះសីហនុនិងផាត់15FM ផ្សាយបន្តទៅកាន់ខេត្តបាត់ដំបងនិងខេត្តសៀមរាបរួមទាំងការផ្សាយក៏ដូចជាការไลฟ์ផ្ទាល់តាមរយៈ បន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់នៅនីតិផ្សាយបន្តរបស់កម្មវិធីព័ត៌មានវិទ្យុបយោគឺជានីតិហេតុការណ៍សំខាន់រៀបចំជូនដោយគុណសម្បូសស្ដីពីកម្មវិធីបង្វឹកពុជកណ្ដុលដែលជាហិតរកមានបានជោគជ័យក្នុងដំណាក់កាលទី1បន្ទាប់មកគឺជានីតិបច្ចុប្បន្នភាពសង្គមរៀបចំជូនដោយអឿនភារ៉ាស្ដីពីការកំណត់អត្រាការប្រាក់ 18 ភីរយជាការសង្គ្រោះឬនាំទុកដល់ប្រវត្តិចំណែកឯនីតិមរតកវប្បធម៌រៀបចំជូនដោយចិនសុជិតាវិញលើកឡើងអំពីប្រភពកំណត់នៃរបាំកេនខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះគឺខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉
ានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776088 016 37 71 71បើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់កម្ពុជាធ្លាប់បាននាំយកពុយកណ្ដុលចំនួន21ក្បាលដែលចេះហិតរុកមីនមកពីតំបន់អាហ្វ្រិកដើម្បីធ្វើប្រតិបត្តិការបោសសម្អាតមីននៅកម្ពុជាហើយមកដល់ពេលនេះពូជសត្វកណ្ដុលទាំងអស់នោះត្រូវបានដាក់ចិញ្ចឹមនិងបង្វឹកដើម្បីបន្សាំទៅនឹងអាកាសធាតុក្នុងប្រទេសកម្ពុជាអស់មួយរយៈហើយក្នុងនោះគឺមានសត្វកណ្ដុលចំនួន17ក្បាលបង្វឹកបានជោគជ័យក្នុងដំណាក់កាលទី1នេះបើតាមការបញ្ជាក់ពីលោកហេងរតនាដែលជានាយកមជ្ឈមណ្ឌលសកម្មភាពកំចាត់មីននៅកម្ពុជាលោកហេងរតនាបានអះអាងថាពូជសត្វកណ្ដុលនេះមានអត្ថប្រយោជន៍ក្នុងសកម្មភាពហិតនិងរុករកមីនហើយបើសិនជាក្រុមការងារលោកតេស្តបានជោគជ័យអាជ្ញាធរនឹងបង្កាត់ពូជសត្វកណ្ដុលដែលជាហិតរុកមីនបន្ថែមទៀតផងដែរតើតានេះសូមអញ្ជើញលោកអ្នកស្ដាប់កិច្ចសម្ភាររវាងគុណសម្បូរនិងលោកហេងរតនាដែលជានាយកមជ្ឈមណ្ឌលសកម្មភាពកំចាត់មីននៅកម្ពុជានៅក្នុងនីតិហេតុការណ៍សំខាន់ជម្រាបសួរលោកហេងរតនាបាទបាទអរគុណណាស់លោកហេងរតនាដែលបានផ្ដល់កិច្ចសម្ភារដល់វិទ្យុ VAYO FM យើងខ្ញុំនៅក្នុងនីតិហេតុការណ៍សំខាន់នេះថ្ងៃនេះលោកហេងរតនាកន្លងមកកម្ពុជាធ្លាប់បាននាំយកនៅពូជកណ្ដុលដែលចេះហិតរុកមីនមកពីតំបន់អាហ្វ្រិកដើម្បីធ្វើប្រតិបត្តិការបោះសម្អាតមីននៅកម្ពុជាតើរហូតមកដល់ពេលនេះសត្វកណ្ដុលដែលចេះហិតរុកមីននេះមានប្រសិទ្ធភាពការងារយ៉ាងណាដែរលោកបាទបាទសូមអរគុណកន្លងមកយើងបាននាំចូលសត្វកណ្ដុលនេះចំនួន16ក្បាលជាមានប្រពងបាទក្នុងការវឹកវើនិងរៀបចំនីតិវិធីប្រតិបត្តិការក្នុងការប្រើប្រាស់សត្វកណ្ដុលនេះដើម្បីយើងធ្វើតេស្តឬការសាកល្បងសមត្ថភាពដើម្បីជំនាញដល់ប្រសិទ្ធភាពការងារនិងជំនាញដល់សុវត្ថិភាពក្នុងកិច្ចប្រតិបត្តិការក៏ដូចជាគុណភាពផលិតកម្មក្រោយពេលធ្វើការបោសសម្អាតតាមនីតិវិធីក្រោយបោសសម្អាតជួយអញ្ចឹងសត្វកណ្ដុលនេះបានក្រោយពីការធ្វើការវឹកវើនិងតេស្តសាករបងទៅយើងពិនិត្យឃើញថាបានឆ្លងផុតវគ្គនៃការវឹកវើនិងតេស្តសាករបងអាចបម្រើការក្នុងកិច្ចប្រតិបត្តិការធម្មតាបានបាទហើយនៅក្នុងដំណាក់កាលបច្ចុប្បន្ននេះយើងមិនទាន់ធ្វើការប្រកបការឲ្យពេញលេញទាំងស្រុងដោយខ្លួនវាទេគេនៅក្នុងដំណាក់កាលនេះគេហៅថា operational trial បានន័យថានៅធ្វើតេស្តនៅសាកល្បងនៅលើចំការមានជាក់ស្ដែងប៉ុន្តែយើងនៅតែសាកល្បងមើលសមត្ថភាពវាមកឡើយទេមិនតាន់បានបញ្ចប់ 100% បានន័យថាឆ្លងតេស្តធម្មតាតាមតំបន់ដែលយើងកៅតំបន់សមត្ថភាពសម្រាប់ធ្វើការហ្នឹងវាឆ្លងផុតហើយប៉ុន្តែយើងត្រូវបន្តតាមដានសមត្ថភាពរបស់វានៅក្នុងការអនុវត្តជាក់ស្ដែងបាទ
ចំពោះប្រសិទ្ធភាពនិងអត្ថប្រយោជន៍របស់កណ្ដុលនេះតើវាមានសមត្ថភាពហត់ក្លិននៃយុទ្ធភ័ណ្ឌឬក៏មានមិនតាន់ផ្ទុះបានជម្រៅដីប្រមាណទៅលោកបាទនៅក្នុងកិច្ចប្រតិបត្តិការរបស់យើងមានស្តង់ដារមានកម្រិតបទហានដើម្បីឲ្យសក្តិដោអាចឆ្លងផ្ទាល់ដោយជាការបោះសម្អាតមានទៀងទាឲ្យមានជម្រៅជាង 20 ផ្សេងគ្នាមានជម្រៅផ្សេងគ្នាអញ្ចឹងខ្ញុំមិនរៀបរាប់អស់ទេព្រោះមានវាច្រើនហើយតោះតែវាបានឆ្លងផុតនៅប្រភេទនេះមួយនិមួយនឹងមានជម្រៅមានសមត្ថភាពផ្សេងគ្នាតែយើងយកមកប្រើប្រាស់បានហើយសក្តិដោបានបង្ហាញពីសមត្ថភាពអាចធ្វើកិច្ចការនេះបានសមត្ថភាពហាត់រយជាតិស្ទុះគឺអាចមានសមត្ថភាពល្អហើយយើងមិនសង្ស័យទេបាទយើងនាំសត្វកណ្ដុលនេះកន្លងមកមានចំនួន 21 ក្បាលហើយរហូតមកដល់ពេលនេះយើងបានដាក់ប្រមាណក្បាលហើយដើម្បីឲ្យវាបើកយុទ្ធនាការហិតជាការសាក់ដំបងដំបងបាទទាំងអស់នេះយើងដាក់ដំបងជំនាញទី1យើងដាក់ដប់ជំនួយក្បាលបាទដើម្បីធ្វើកិច្ចការនេះហើយយើងមានចងជាក្រុមជាពួកបងវាហើយការដាក់សាក់ដំបងហ្នឹងនៅតំបន់ណាខ្លះដែរលោកបាទយើងដាក់កម្លាំងនេះយើងធ្វើនៅតែខេត្តសៀមរាបទេ តើខាងអាជ្ញាធរអាចនឹងមានគម្រោងបង្កើតមជ្ឈមណ្ឌលបង្កាត់ពូជសត្វកណ្ដុលនឹងឲ្យបានឬក៏ចែកចាយឲ្យបានទូទាំងប្រទេសទេមើលទៅលោកបាទយើងនឹងតាមដានមួយនៃការវិវត្តរបស់សត្វជាតិរបស់សត្វកណ្ដុលនេះមួយរយៈទៀតទៀតយើងធ្វើអាចធ្វើការសម្រេចចិត្តបាននៅដំណាក់កាលនេះវាថ្មីពេកសម្រាប់ការសម្រេចចិត្តថាត្រូវធ្វើយ៉ាងណាហើយជំហានបន្តទៅ ជារួមចុងក្រោយមកក្នុងនាមលោកជាអាជ្ញាធរកម្ចាត់មីនតើលោកវីតម្លៃយ៉ាងណាពោះគុណភាពនៃសត្វកណ្ដុលនេះហើយនឹងឃ្លាំមើលយ៉ាងណាទៀតចំពោះយុទ្ធនាការកម្ចាត់មីនពេលនេះបាទយើងតាមធ្វើការទេសអបងជាង1ឆ្នាំហើយប្រសិទ្ធភាពដែលយើងធ្វើការយើងមានច្រើនហើយការងារបោះយើងខំប្រឹងធ្វើការរដ្ឋាភិបាល ឧបករណ៍បោះសម្អាតនេះឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតទៅតាមលទ្ធភាពជាក់ស្ដែងនៃឧបករណ៍រៀងពីមួយមួយហើយយើងផ្សេងផ្សេងរបស់យើងហើយក៏ត្រូវតែអាចជួយដល់យើងក្នុងការពង្រឹងរបៀបនៃការបោះសម្អាតនៅកម្ពុជាយើងប្រឹងធ្វើដើម្បីជំនាញដល់ប្រសិទ្ធភាពការងាររបស់យើងនឹងដើម្បីរំដោះស្ទីដីរបស់យើងឲ្យបានឆាប់ចេញពីប្រព័ន្ធដែលគម្រោងមហាវិសាលក្រុមមានយុទ្ធសាស្ត្រតបទុកបាទ សូមអរគុណលោកហេនរតនាដែលចំណាយពេលវេលាផ្ដល់កិច្ចសម្ភារៈដោយពិសុខវិយោសូមជម្រាបលាលោកបាទអរគុណលោកស្រីនាងកញ្ញាបញ្ញមីនេះគឺជាកិច្ចសម្ភារៈរវាងគុនសម្បូនិងលោកហេនរតនាគឺជានាយកមជ្ឈមណ្ឌលកម្ចាត់គឺជានាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីននៅកម្ពុជាលើកឡើងអំពីកម្ពុជាបង្វឹកពូជកណ្ដុលដែលជាហិតរោគមីនបានជោគជ័យក្នុងដំណាក់កាលទី1នីតិបច្ចុប្បន្នភាពសង្គម នៅតាមសប្តាហ៍នេះរដ្ឋាភិបាលកម្ពុជាតាមរយៈធនាគារជាតិបានប្រកាសឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់កំណត់អត្រាការប្រាក់ឥណទានមកនៅត្រឹម 18% ក្នុងមួយឆ្នាំវិញដោយគិតចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2017តទៅការកំណត់នេះត្រូវបានធនាគារជាតិបញ្ជាក់ថាដើម្បីការពារអតិថិជនពីការគិតអត្រាការប្រាក់ខ្ពស់ពេកពីគ្រឹះស្ថាន និងជំរុញការប្រើប្រាស់ឥណទានឲ្យមានប្រសិទ្ធភាពជាណាសម្រាប់អ្នកសេដ្ឋកិច្ចបានយល់ឃើញផ្ទុយគ្នាចំពោះការដាក់កម្រិតអត្រាការប្រាក់នេះតែនេះជាការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់រដ្ឋាភិបាលក្នុងការជួយកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋឬអាចជាហានិភ័យដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងប្រជាពលរដ្ឋវិញដែរឬយ៉ាងណាសូមអញ្ជើញលោកអ្នកនាងស្ដាប់នីតិបច្ចុប្បន្នភាពសង្គមរៀបចំជូនដោយអឿនភិរា បាទនៅតែមានការយល់ខុសៗគ្នាជុំវិញការកំណត់អត្រាការប្រាក់អតិបរមាជំពោះកិច្ចសន្យាខ្ចីរបស់ពលរដ្ឋពីជាង 30% មកនៅត្រឹមតែ 18% ក្នុងមួយឆ្នាំវិញបាទដើម្បីស្វែងយល់បន្ថែមទៅលើបញ្ហានេះខ្ញុំបានភ្ជាប់ទូរស័ព្ទសម្ភាសន៍ជាមួយនឹងអ្នកវិភាគសេដ្ឋកិច្ច២រូបគឺលោកកងច័ន្ទដារ៉ារ័ត្ននិងលោកគីសេរីវត្តបាទកុំឲ្យខាតពេលច្រើនខ្ញុំសូមផ្ដើមសំណួរដំបូងទៅកាន់លោកគីសេរីវត្តបាទ បាទលោកយល់ឃើញដូចម្តេចចំពោះការដាក់កម្រិតអត្រាការប្រាក់នេះបាទសូមជួយមើលតាមពិតទៅអត្រាការប្រាក់នេះគឺអត្រាការប្រាក់មួយទៀតបំផុតនៅលើមីក្រូរ៉ាតូនៅលើពិភពលោកនេះសម្រាប់វិស័យមីក្រូរ៉ាតូនៅប្រទេសដទៃទៀតគឺអត្រាការប្រាក់វាចន្លោះពី18%ទៅ20%ទៀត
ហើយបន្តមកទៀតគឺធ្វើឲ្យទីផ្សារដែលជាផលិតផលពេលជុំនឹងមានទីផ្សារ
ឲ្យតែពេលដែលគ្នាប្រមូលកសិផលឲ្យតែពេលហ្នឹងគឺដឹងតែតម្លៃធ្លាក់ចុះបាទហើយគឺខ្លះអត់ទាំងទីផ្សារមានសម្រាប់លក់ទៀតអញ្ចឹងណាបាទបាទហើយអញ្ចឹងក្នុងលក្ខខណ្ឌដែលគ្មានទីផ្សារកសិផលធ្លាក់ចុះទោះបីឲ្យគ្នាសងដល់ថ្លៃដើមវាស្ទើរសងអត់រួចដែរបាទតែដូចជាគ្រោះថ្នាក់នៅពេលដែលយើងធ្វើវាអញ្ចឹងបាទចុះចំពោះលោកគីសេរីវត្តវិញលោកយល់ថាវាអាចប៉ះពាល់ដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែរឬទេបាទអញ្ចឹងមីក្រូហិរញ្ញវត្ថុมันអាចបាត់ធៀបទេព្រោះអីមីក្រូហិរញ្ញវត្ថុមានពីរប្រភេទមានមីក្រូហិរញ្ញវត្ថុដែលទទួលប្រាក់បញ្ញាហើយនិងមីក្រូហិរញ្ញវត្ថុដែលយកដើមទុនរបស់ខ្លួនទៅឲ្យខ្ចីអញ្ចឹងមីក្រូហិរញ្ញវត្ថុដែលធំធំដូចជាលីហ្វូដូចជាអេអឌីខេដូចជាប្រាក់ស័ក្តិនោះគឺគាត់មានប្រាក់បញ្ញាមានទទួលប្រាក់បញ្ញាអញ្ចឹងអត់ទាំងការប្រាក់ទៀតប្រាក់ញ៉ាក៏គាត់ទៅទៀតបន្តិចដែរអញ្ចឹងខ្ញុំគិតថាតែការណាអាជីវកម្មនេះស្មាតហ្វូនគឺអត់ខាតទេព្រោះមីក្រូរ៉ាឈុនគឺជាអាជីវកម្មមួយដែលចំណេញច្រើនបានប្រហែលដល់ប្រទេសកម្ពុជាដែលមាន GDP តែ18ពលានដុល្លារសោះហើយមានមីក្រូរ៉ាឈុនដល់ទៅ59មីក្រូរ៉ាឈុនមាន44ធនាគារមាន6អង្គការនិងមាន9កិច្ចសន្យាអញ្ចឹងវាច្រើនទេវាច្រើនណាស់បាទអញ្ចឹងដោយសារតែវិស័យនេះវាលូតលាស់ខ្លាំងវាមានផលចំណេញច្រើនអឺ 18% ក្នុងមួយឆ្នាំនេះគឺបានមានន័យថាមិនអាចធ្វើឲ្យមីក្រូអាចនោះវាបាត់ជឿទេហើយទី2មីក្រូរ៉ាឈុក13ទៀតនោះគឺគាត់នឹងគាត់មានច្រាប់នឹងបើសិនជាយើងយកមកចងថាប្រាក់ក្នុងមួយឆ្នាំ 18% គាត់ទៅខ្ចីទៅពី AMZ ក្នុងមួយឆ្នាំតែ 8% ហើយយើងមកចងការរៀបរៀងឲ្យប្រជាជនវិញ 18% ក៏គាត់ចំណេញ 10% ដែរជឿគឺគាត់ថាទេបាទអរគុណជាសំណួរចុងក្រោយទៅកាន់លោកកងច័ន្ទតារារដ្ឋបាទសម្រាប់លោកយល់ថាគួរតែធ្វើដូចម្តេចដើម្បីឲ្យចំណេញទាំងសងខាងបាទគឺទាំងគ្រឹះស្ថានហិរញ្ញវត្ថុក៏ដូចជាប្រជាជនក្រីក្រនោះបាទខ្ញុំជឿថាកុំដាក់ពិដានអត្រាប្រដៅអត្រាការប្រាក់នឹងគួរតែលើកទឹកចិត្តទៅដល់មីក្រូហិរញ្ញវត្ថុដែលរកស៊ីនៅជនបទតាមរយៈការកាត់បន្ថយពន្ធតែពេលកាត់បន្ថយពន្ធនោះថ្លៃផ្គត់ផ្គង់ថោកហើយចឹងអត្រាការប្រាក់វាអាចថោកទីអញ្ចឹងគឺទទួលប្រាក់ចំណេញក្នុងការផ្គត់ផ្គង់សេវារបស់គ្នាការកាត់បន្ថយទៅលើហេដ្ឋារចនាសម្ព័ន្ធដូចជាការទាញលុយក្រៅផ្លូវការឲ្យផ្សេងផ្សេងតងទៅនឹងផលិតផលឬក៏កសិផលរបស់អតិថិជនបាទដើម្បីបង្កើនប្រាក់ចំណេញដល់អតិថិជននៃមីក្រូហិរញ្ញវត្ថុហ្នឹងអាហ្នឹងมันអាចទប់រួចបាទចំណេញទាំងអ្នកអតិថិជនក៏ដូចជាចំណេញទាំងអ្នកគ្រប់គងបាទបាទអរគុណមុននឹងបញ្ចប់ខ្ញុំសូមជម្រាបជូនដែរថាតកតងទៅនឹងការសម្រេចកំណត់អត្រាការប្រាក់របស់រដ្ឋាភិបាលនេះគឺភ្លាមភ្លាមបាទក៏មានការសាទរពីសំណាក់មជ្ឈដ្ឋានទូតទៅផងដែរបាទសម្រាប់លោកសំរងស៊ីដែលជាអតីតប្រធានគណៈបកប្រឆាំងនោះបានថ្លែងពីក្រៅប្រទេសថាលោកគាំទ្រការទម្លាក់អត្រាការប្រាក់ 18% តែលោកក៏ស្នើឲ្យមានការគិតគូរបន្ថែមលើទីផ្សារកសិកម្មរបស់ពលរដ្ឋដែររីឯគណៈបកប្រជាធិបតេយ្យមូលដ្ឋានវិញបានស្នើឲ្យធនាគារជាតិពិចារណាឡើងវិញចំពោះបញ្ហានេះដោយថាវិធានការនេះនឹងបង្កការលំបាកដល់ប្រជាកសិករនិងធ្វើឲ្យគ្រឹះស្ថានហិរញ្ញវត្ថុងាយខ្សែធនហើយអ្នកជំនាញសេដ្ឋកិច្ចមួយចំនួនទៀតនឹងក៏យល់និងបារម្ភស្ដៀងទៅនឹងគណៈបកមួយនេះដែរប៉ុន្តែសម្រាប់រដ្ឋាភិបាលកម្ពុជាវិញនៅតែរក្សាចំហថាការកំណត់អត្រាការប្រាក់ត្រឹម 18% ដែលនឹងចាប់ផ្ដើមអនុវត្តពីថ្ងៃទី1ខែមេសាឆ្នាំ2017តទៅនេះគឺអាចជួយដោះបន្ទុកប្រជាពលរដ្ឋបានយ៉ាងច្រើនបើជាពិសេសធ្វើឲ្យជីវភាពប្រជាកសិករកាន់តែមានភាពប្រសើរឡើងលោកលោកស្រីនិងកញ្ញាទើបតែបានស្ដាប់នាទីបច្ចុប្បន្នភាពសង្គមរៀបចំជូនដោយអឿនភេរាលើកឡើងអំពីការកំណត់អត្រាការប្រាក់ 18% ជាការសង្គ្រោះឬនាំទុកដល់ពលរដ្ឋចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នាទីកំសាន្តសុខភាពនិងសម្រស់រួមនឹងនាទីសំខាន់សំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ VAYO ដែលមានអាសយដ្ឋាន www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYOFM Radio នាទីមរតកវប្បធម៌របាំកែនជារបាំប្រពៃណីរបស់ជនជាតិភាគតិចឡាវរបាំនេះបច្ចុប្បន្នត្រូវបានគេនិយមសម្ដែងឬក៏រាំលេងកំសាន្តក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែររបាំនេះភាគច្រើនរាំជាក្រុមជាក្រុមដែលមានគ្នាចាប់ពី6នាក់ឡើងទៅដែលមានជាគូរវាងបុរសនិងនារីនៅពេលរាំគេបានប្រើឧបករណ៍និងកែនជាឧបករណ៍ពិសេសដើម្បីផ្លុំប្រគំជាចង្វាក់ដើម្បីជ្រាបច្បាស់ពីប្រវត្តិនៃរបាំជនជាតិមួយនេះសូមអញ្ជើញស្ដាប់ការអធិប្បាយពីចេនសុចេតានៅក្នុងនាទីមរតកវប្បធម៌
ឯកសារមួយចំនួនបានអះអាងថារបាំនេះពុំសូវមានអ្នកស្គាល់ប៉ុន្មានទេព្រោះត្រូវសម្ដែងនៅឱកាសប៉ុណ្ណោះពលគឺសម្រាប់ឲ្យអ្នកធំមើល ឯកសារខ្លះទៀតបាននិយាយថារបាំនេះពុំត្រូវបានអនុញ្ញាតសម្ដែងឲ្យមនុស្សទូទៅមើលនោះទេគឺគេទុកសម្ដែងតែក្នុងព្រះបរមរាជវាំងប៉ុណ្ណោះសម្រាប់ព្រះមហាក្សត្រទូទាំងឡាយ ទេសនាយុទ្ធភាពខ្មែរដែលរៀបចំដោយគណៈកម្មការស្រាវជ្រាវសិល្បៈវប្បធម៌របស់ពុំនៅឆ្នាំ2003បានបញ្ជាក់ថាល្ខោនកែនមានលក្ខណៈខុសប្លែកពីល្ខោនឡាំរបស់ឡាវទម្រង់ល្ខោនកែនដែលមានលើក្នុងព្រះបរមរាជវាំងគឺជាប្រភេទល្ខោនច្រៀងរាំបែបបុរាណមួយដែលអ្នកសម្ដែងសុទ្ធតែស្រីទាំងអស់ហើយអ្នកសម្ដែងត្រូវច្រៀងនិងនិយាយដោយខ្លួនឯងដោយយកកាយវិការរបស់ល្ខោនព្រះរាជទ្រព្យដាក់ជាក្បាច់ប៉ាក្បាច់ខ្លួន បច្ចុប្បន្នរបាំកែនត្រូវបានគេច្នៃឲ្យខ្លាយជាតនសម័យនិងអ្នករាំច្រៀងមានរហូតដល់ 12 នាក់ឯណោះនៅក្នុងនោះមានស្រី6នាក់រាំអមហើយបុរស6នាក់គឺជាអ្នកផ្លុំកែន ក្រុមផ្លុំបានមានធ្វើអំពីបំពង់ឫស្សីតូចបិទប្រអប់ជាប់គ្នាហើយកែនមានប្រវែងចាប់ពី9តឹកទៅ1ម៉ែត្រ2តឹកពីស្រីកែនគេរៀបជាទីជួរហើយអណ្ដាតផ្លុំរបស់វាគេធ្វើអំពីប្រាក់លាយជាមួយនឹងទង់ដែងទើបមានសម្លេងពីរោះល្អវាគឺជាឧបករណ៍ដើមមួយរបស់ជនជាតិអំបូរមនខ្មែរហើយបច្ចុប្បន្ននេះបានក្លាយទៅជាឧបករណ៍តំណាងឲ្យលក្ខណៈពិសេសរបស់ជនជាតិឡើងសព្វថ្ងៃ ឧបករណ៍តន្ត្រីសម្រាប់ប្រគំនៅក្នុងរបាំកែនមានដូចជាកែនចំនួន 4 រនាតឯករនាតធុងតាខេត្រអ៊ូត្រសោត្រខេនិងក្រាប់ជាដើមចំណែកឯសម្លៀកបំពាក់និងគ្រឿងតុបតែងវិញមានដូចជាសំពត់ចងក្បិនសូត្រឬក៏សំឡុយគ្រប់ពណ៌អាវរឹបរាងដៃវែងឬក៏ខ្លីមានពានាក្រមា ហើយពាក់ប្រដាប់ដៃប្រដាប់ជើងគ្រប់បែបដោយលក្ខខណ្ឌបុរាណដែរជួនកាលអ្នករាំត្រូវទម្លាក់សក់ជួនកាលក៏បួងសក់ឡើងលើដែលលម្អទៅដោយភួងផ្កាផ្សេងៗទៀតផង ពេលចាប់ផ្ដើមសម្ដែងរបាំកែននេះគេតែងតែនាំគ្នាធ្វើពិធីសំពះគ្រូដោយមានរបាំផ្សេងៗប្រហាក់ប្រហែលគ្នានឹងពិធីសំពះគ្រូក្នុងរបាំក្បាច់បុរាណដែរឬក៏ដូចក្នុងរបាំព្រះរាជទ្រព្យគ្រាន់តែបន្ថែមនៅរបាំមួយចំនួនដូចជាបាយដំណើបប្រហុកចេកទុំស្វាយទុំរីឯបាត់ផ្សេងពិសេសនៅក្នុងពិធីសំពះគ្រូក៏មាន4បាត់ដែរគឺបាត់ទុំបាត់តលន្ទិន បាត់ត្រាក់បូរីនិងបាត់តាឡាខៃចំណែកបាត់សំបែងនៅក្នុងសាច់រឿងវិញភាគច្រើនគឺគេខ្ចីមកពីបាត់ភ្លេងនៃវង់ភ្លេងមហោរីរីឯរឿងដែលត្រូវយកមកសំដែងច្រើនតែលើកយកដោយអន្លើនៃឈុតលៀមៀននៃរឿងក្រៃថោកមកសំដែង រៀនមកទម្រង់សិល្បៈកែននេះកម្រសម្ដែងឲ្យប្រជាជនឬក៏មហាជនឃើញណាស់គឺសម្ដែងតែក្នុងព្រះបរមរាជវាំងដើម្បីការកម្សាន្តឬក៏ពិធីបុណ្យផ្សេងៗនៅក្នុងព្រះរាជវាំងតែប៉ុណ្ណោះដូច្នេះហើយទើបមិនសូវមានអ្នកចេះឬក៏អ្នកស្គាល់នៅទម្រង់របាំនេះប៉ុន្មានទេ
ក្រោយមកក្នុងអំឡុងឆ្នាំ2000ទើបគណៈកម្មការស្រាវជ្រាវវប្បធម៌នៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលមានលោកសាស្ត្រាចារ្យពេជ្រទុំក្រវលជាអតីតប្រធានដែលមានជំនួយពីអង្គការ UNESCO ផងក៏បានអញ្ជើញគ្រូដែលធ្លាប់បានហាត់របាំកែវនេះនៅក្នុងព្រះបរមរាជវាំងមកបង្ហាត់សិល្បៈការនីផ្នែករបាំបុរាណនៃនាយកដ្ឋានសិល្បៈដោយបានលើកយកនៅអំលើមួយនៃរឿងក្រៃខោមកសម្ដែងជូនភ្ញៀវជាតិនិងអន្តរជាតិទស្សនានៅក្នុងថ្ងៃពិធីវប្បធម៌ជាតិ3មេសាឆ្នាំ2000កន្លងទៅគ្រានេះដែរក៏មានការថតផ្សាយតាមរយៈទូរទស្សន៍ជាតិកម្ពុជាហើយចាប់ពីពេលនោះមកក៏បានធ្វើឲ្យខ្មែរភាគច្រើនស្គាល់ពីរបាំនេះឡើងវិញជាលោកលោកស្រីនិងកញ្ញាទើបតែបានស្ដាប់នាទីមរតកវប្បធម៌រៀបចំជូនដោយចេនសុជាតាដែលបានលើកយកប្រភពកំណត់នៃរបាំកែនជម្រាបជូនលោកអ្នកនាងស្ដាប់លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនាទីសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនឹងតាមរយៈគេហទំព័រ www.vofm.com ប្រិមនស្ដាប់ជាទីគោរពកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោនាល្ងាចថ្ងៃទី17មីនានេះបានមកដល់ទីបញ្ចប់ហើយប៉ុន្តែមុននឹងបញ្ចប់នឹងខ្ញុំសូមឆ្លៀតជម្រាបជូនលោកអ្នកនាងស្ដាប់ថាបន្ទាប់ពីការបញ្ចប់កម្មវិធីផ្សាយព័ត៌មានពលគឺចាប់ពីម៉ោង7ដល់ម៉ោង8យប់នេះតទៅលោកអ្នកនឹងបានស្ដាប់កម្មវិធីវេទិកាសង្គមនិងនយោបាយរៀបចំឡើងក្រោមប្រធានបទលក្ខណៈសម្បត្តិមេឃុំដែលប្រវត្តគួរជ្រើសរើសវាគ្មិនដែលអញ្ជើញចូលរួមនៅក្នុងកម្មវិធីវេទិកាសង្គមនិងនយោបាយវិទ្យុយោនីយុគនេះគឺមានលោកពេជ្រស្រស់ជាប្រធានគណៈបកយុវជនកម្ពុជានិងលោកម៉ក់រតនាអ្នកនាំពាក្យគណៈបកអំណាចខ្មែរលោកអ្នកស្ដាប់នៅពេលនេះវត្តមាននាងខ្ញុំអ៊ុនសុខឡាដែលជាអ្នករៀបចំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរួមទាំងសកម្មភាពនៅក្នុងកម្មវិធីព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា